Saya kalau pernah sabbihi isma rabbikal a'la chuna tasbih bacha bi phiep borisot bacha phiep saat som របស់ Allah Subhanahu wa ta'ala chi mechah របស់ neak do maha khpong puh al a'la pi sa arab mean ni tha khpuh bomphot pi tha bomphot mean ni tha kalai da khmien neak dal puh chi nang hai Allah Subhanahu wa ta'ala khpuh chiang awai awai tang os teak phnai darajat teak phnai mansila teak phnai thana sa របស់ Allah Subhanahu wa ta'ala ហើយនៅផ្នែកផ្សេងផ្សេងទៀតគឺខ្ពស់ទាំងអស់ចឹងកន្លែងហ្នឹងក៏អាយ៉ាតហ្នឹងក៏ជាអាយ៉ាតមួយពាក់ព័ន្ធនឹងបញ្ហាអកីដារបស់អ្នកអ៊ីស្លាមពីថាអកីដារបស់អ្នកអ៊ីស្លាមដែលត្រឹមត្រូវគឺទទួលស្គាល់ថាអល់ឡោះសម្រាប់គឺនៅលើព្រោះថានៅក្នុងអាយ៉ាតអល់ឡោះសម្រាប់ប្រាប់ថាជួអ្នកតសបេះទៅជាពួកម្ចាស់របស់អ្នកដែលខ្ពង់ខ្ពស់បំផុតអដងអដំខ្ពង់ខ្ពស់បំផុតចឹងកន្លែងនេះគឺជាអាយត្តមួយដែលនៅក្នុងចំណោមថានៅក្នុងចំណោមផោះតាងដែលបញ្ជាក់ប្រាប់ថាអល់ឡោះសម្លាគឺនៅលើហើយដូចខ្ញុំបានរំលឹកនៅក្នុងកម្មវិធីយើងមុនជាច្រើនបញ្ជាក់ប្រាប់ថាផោះតាងដែលបញ្ជាក់ប្រាប់ថាអល់ឡោះសម្លានៅលើគឺមានពីកូរអានពីសុនណាហើយឧលម៉ាមួយចំនួនក៏ថាអ៊ីជម៉ាហើយក៏ភាពឧលម៉ាអ៊ីស្លាមសាឡាឧលម៉ាសាឡាហ្វហើយនឹងពីគោះក្បាលពីអកលរបស់យើងរួមជាមួយនឹងហ្វីតរ៉ោះអលក្ខណៈធម្មជាតិដែលអល់ឡោះសូឡាបង្កើតមកនៅក្នុងខ្លួនមនុស្សទទួលស្គាល់ថាអល់ឡោះសូឡាគឺនៅលើយមើលនៅក្នុងកូរអានបើយើងពិនិត្យមើលដលលក្នុងកូរអានតើដលលកន្លែងណាខ្លះដែលបញ្ជាក់ប្រាប់ថាអល់ឡោះសូឡានៅលើមានដលលច្រើនប្រភេទច្រើនរូបភាពនៅក្នុងចំណោមដលលប្រភេទខ្លះអល់ឡោះសូឡាបញ្ជាក់ប្រាប់ថាអល់ឡោះនៅលើច្បាស់តែម្ដងដូចដលលនៅក្នុងសូរ៉ាតាហាអល់ឡោះប្រាប់ថាអរ៉ាហ្មានអាឡាអរិសស្តាវ៉ាមានន័យថាអល់ឡោះសម្ដែងជាម្ចាស់ដ៏មហាសប្បុរសគឺនៅលើអរ៉ាស់ស្តាវ៉ាកន្លែងគេមានន័យថាអាឡាដូចការបកស្រាយរបស់អល់ឡោះសាឡាហ្វរបស់យើងស្តាវ៉ាគឺអាឡាមានន័យថាអល់ឡោះសម្ដែងគឺនៅលើអរ៉ាស់របស់អល់ឡោះស៊ុបហានាហូវតាឡាចឹងដលលខ្លះអល់ឡោះសម្ដែងបញ្ជាក់ប្រាប់ថាអល់ឡោះសម្ដែងគឺនៅលើហើយដូចដលលយើងអល់ឡោះប្រាប់ថាអល់ឡោះគង់គូហើយនៅក្នុងអាយ៉ាតផ្សេងអល់ឡោះសម្ដែងប្រាប់ថាវាហ៊ុលអាលីយុលអាស៊ីមអល់ឡោះសម្ដែងគឺជាម្ចាស់ដែលគង់គូហើយធំធេងបំផុតនៅក្នុងអាយ៉ាតផ្សេងអល់ឡោះសម្ដែងប្រាប់ថាវាហ៊ុលកាហ៊ីរូហ្វោកអ៊ីបាឌីអល់ឡោះសម្ដែងគឺជាអ្នកដែលមានអានុភាពធំធេងបំផុតហើយលើខ្ញុំរបស់ទ្រង់ទាំងអស់អញ្ចឹងមានន័យថាលើអាយ៉ាតខ្លះអល់ឡោះសម្ដែងបញ្ជាក់ប្រាប់ថាអល់ឡោះសម្ដែងនៅលើជាប្រភេទអាយ៉ាតខ្លះហើយអាយ៉ាតខ្លះទៀតអល់ឡោះសម្ដែងប្រាប់ថាម៉េចអល់ឡោះបញ្ជាក់ប្រាប់ថាមានមឡាអ៊ីកាតដែលចុះមកពីលើចុះមកពីអល់ឡោះសុបានតាឡាទឹកភ្លៀងដែលអល់ឡោះសុបានបញ្ចុះមកកតាបកូរអានអល់ឡោះសុបានបញ្ចុះមកអញ្ចឹងកន្លែងនេះក៏ថានៅក្នុងចំណោមផុសតាងបញ្ជាក់ប្រាប់ថាម៉េចនៅពេលដែលអល់ឡោះសុបានប្រើពាក្យថាបញ្ចុះយើងនិយាយពីដលលដែលអល់ឡោះសុបានពេលទីមួយអល់ឡោះនៅលើអល់ឡោះបានបញ្ជាក់ប្រាប់ក្នុងកូរអានពីមឡាអ៊ីកាតស៊ីហ្វារវមឡាអ៊ីកាតយ៉ាខាហ្វូណារ៉ាប់បាហ៊ូមីនហ្វោកហ៊ីមមេតាមឡាអ៊ីកាតគឺពួកគាត់ខ្លាចម្ចាស់របស់ពួកគេដែលនៅលើពួកគេវាយ៉ាហ្វាឡូណាមាយុម៉ារូនហើយពួកគាត់ធ្វើតាមអ្វីដែលគេបញ្ជាអញ្ចឹងនៅពេលដែលយើងនិយាយមិញថាអល់ឡោះសូឡាបញ្ចុះកូរអានអ្នកអ៊ីស្លាមណាក៏និយាយថាអល់ឡោះបញ្ចុះកូរអានមែនទេពាក្យថាបញ្ចុះបើនៅថាម៉េចអានេះយើងសួរយើងជាអ្នកអ៊ីស្លាមពីលើមកក្រោមឬពីក្រោមឡើងលើពីឆ្វេងទៅស្ដាំពីលើមកក្រោមអានេះហៅបញ្ចុះអល់ឡោះសូឡាប្រាប់ថាអល់ឡោះបញ្ចុះទឹកភ្លៀងហើយជាស្ដាយយើងឃើញទឹកភ្លៀងយ៉ាងម៉េចធ្លាក់ពីលើមកឬទឹកភ្លៀងបាញ់ពីក្រោមទៅធ្លាក់ពីលើមកអញ្ចឹងអល់ឡោះសម្លាប្រាប់ថាអល់ឡោះនេះបញ្ចុះទឹកភ្លៀងហ្នឹងហើយអល់ឡោះសម្លាបញ្ចុះកូរអានហើយមឡាអ៊ីកាតនៅនេះយកកូរអានអល់ឡោះសម្លាប្រាប់ថាអ៊ីណានាហ្នុនซัลណាហ្ឌិកវអ៊ីណាលហូលហាហ្វីឌូនក្នុងចំណោមអាយ៉ាតអល់ឡោះបញ្ចុះអល់ឡោះប្រាប់ថាពិតប្រាកដយើងជាអ្នកបញ្ចុះនៅកាប៊ីអល់កូរអានហើយយើងជាអ្នកថែរក្សាណซัลណាហ្ឌិកហើយនៅក្នុងអាយ៉ាតផ្សេងដល់សម្រាប់ប្រាប់ថាតង់ស៊ីលុលគីតាបមីនអលអាស៊ីសអលហាគីមមានន័យថាការបញ្ចុះកូរអានហ្នឹងគឺមកពីម្ចាស់ដែលមានអានុភាពបំផុតមានគតិបណ្ឌិតបំផុតអញ្ចឹងកន្លែងនេះបញ្ជាក់ប្រាប់ថាបញ្ចុះកូរអានហើយអាយ៉ាតអល់ឡោះសម្រាប់បញ្ចុះទឹកភ្លៀងអញ្ចឹងកន្លែងហ្នឹងពាក្យយើងងាយយល់សាមញ្ញមានន័យថាយើងអត់ចាំបាច់តវេលកែប្រែទេអល់ឡោះសម្រាប់ប្រាប់អ្វីដែលយើងយល់ច្បាស់ហើយនៅខ្លះគាត់ថាអាយត្តមុតសាបិហាទីពាក្យច្បាស់មុតសាបិហាសុវិសិពលពាក្យថាបញ្ចុះយើងឃើញថាតាពាក្យមុតសាបិហាឬក៏យើងហើយយើងឃើញទឹកភ្លៀងចុះពីលើ
មកក្រោមឬពីក្រោមឡើងលើហើយអល់ឡោះស្លាប់ប្រាប់ថាអល់ឡោះជាអ្នកដែលបញ្ចុះអបការទាំងអស់ហើយអាយត់ផ្សេងខ្លះអល់ឡោះស្លាប់ប្រាប់ថាម្លាយកាត់គេឡើងទៅលើទៅជួបនឹងអល់ឡោះស្លាប់ម្លាយកាត់ឡើងទៅលើហើយអាម៉ាសាឡាហ៊ីនកាវិគីរបស់យើងគឺឡើងទៅលើដូចនៅក្នុងអាយត់ខ្លះអល់ឡោះស្លាប់ប្រាប់ថាអ៊ីឡៃយសអាឌុលកាលីមុតតៃយីបវលអាមលុសាលីហ៊ុយារហ្វៅមានន័យថាទៅជំនួសអល់ឡោះស្លាប់អាម៉ាអលកាលីមុតតៃយីបវិគីរការវិគិរការតស្បេះការដូអានឹងត្រូវបានគេលើកឡើងទៅជាពួកអល់ឡោះសុផានុតាឡាចឹងពាក្យលើកឡើងលើបើអល់ឡោះនៅក្រោមគេលើកអាម៉ាល់អល់ឡោះប្រាប់ថាលើកទៅបង្ហាញអល់ឡោះសុម្លាលើកទៅលើបើអល់ឡោះនៅក្រោមគេថាយកអាម៉ាល់ទៅក្រោមទៅបង្ហាញអល់ឡោះសុម្លាហើយនៅក្នុងហាឌីសណាប៊ីដែលប្រាប់ថាម៉េចអល់ឡោះសុម្លាលើកអាម៉ាល់អ៊ីបាដាតនៅក្នុងខែសាបាននៅក្នុងរយៈពេលមួយឆ្នាំចឹងបើបាននេះថាម៉េចសិតបញ្ជាក់ប្រាប់ថាម៉េចលើកទៅបង្ហាញអល់ឡោះសុម្លាចឹងបានន័យថាម៉េចបើអល់ឡោះនៅក្រោមហើយបានចាំបាញ់លើកអាម៉ាល់ទៅលើដើម្បីបង្ហាញអល់ឡោះស្មន្តរកចឹងដលលប្រភេទទី2នៃកុរអានគឺដលលដែលបញ្ជាក់ប្រាប់ថាអល់ឡោះស្មន្តរកបញ្ចុះកុរអានបញ្ចុះអីមកពីអល់ឡោះស្មន្តរកហ្នឹងបានន័យថាអល់ឡោះស្មន្តរកនៅលើបើបញ្ចុះមកហើយប្រភេទទី3ដលលកុរអានខ្លះអល់ឡោះស្មន្តរកប្រាប់ថាអាម៉ាល់សាឡេះម្លាយកាត់គឺឡើងម្លាយកាត់អាម៉ាល់សាឡេះត្រូវបានគេលើកឡើងលើបង្ហាញអល់ឡោះស្មន្តរកហើយម្លាយកាត់ឡើងទៅលើទូលបបជាផ្សេងផ្សេងពីអល់ឡោះសុបិនតាឡាដូចជានៅក្នុងអាយ៉ាត់អល់ឡោះសម្រាប់ប្រាប់តាតអរយុលម៉ាឡាអ៊ីកាតវរូហ៊អ៊ីឡៃមានន័យថាម៉ាឡាអ៊ីកាតគឺហានីជីប្រេលគឺឡើងទៅលើទៅជំនួសអល់ឡោះសុបិនតាឡាទៅរកអល់ឡោះសុបហានូតាឡាដើម្បីទទួលបបបញ្ជាផ្សេងផ្សេងចឹងប្រភេទទី2នៃតាឡាហើយយើងឃើញច្បាស់នៅយប់អ៊ីស្រាអ៊ីមិរ៉ាជនៅយប់ដែលនប៊ីទៅទទួលកតាបកិច្ចសម្យ៉ាងរបស់យើងនប៊ីទៅជួបនឹងអល់ឡោះសុបិនតាឡាជីប្រាអ៊ីលនាំនប៊ីយើងទៅណាឡើងទៅលើឬក៏ចុះទៅក្រោមឡើងទៅលើអញ្ចឹងកន្លែងហ្នឹងបើអល់ឡោះសុបិនតាឡានៅក្រោមអល់ឡោះសុបិនតាឡានៅលើក្រោមជាមួយយើងឬក៏នៅគ្រប់ទីកន្លែងចាំបាច់ជីប្រាអ៊ីលនាំនប៊ីយើងទៅលើរហូតដល់កន្លែងដែលហួសពីឋានៈរបស់ជីប្រាអ៊ីលដែលមិនអាចទៅដល់អញ្ចឹងបានន័យថាអល់ឡោះសុបិនតាឡាគឺលើដូចជាបញ្ជាក់ប្រាប់ហួសបំផុតកន្លែងដែលមក្លោកមិនអាចទៅដល់ឡើយតែមក្លោកមិនអាចទៅដល់ហើយនេះក្នុងយ៉ាកូរ៉ានអល់ឡោះសុបានបញ្ជាក់ប្រាប់លោកប៉ាណារីអ៊ីសាយ៉ាអ៊ីសាអ៊ីនីមូតវ៉ហ្វីកវ៉រ៉ហ្វីវកៃឡៃមានន័យថាអាយ៊ីសាបានប្រកាសយើងបានធ្វើឲ្យអ្នកឯងស្ថិតនៅក្នុងលក្ខណៈដូចស្លាប់ហើយយើងបានលើកអ្នកឯងមកជាមួយយើងហើយយើងឃើញថាអល់ឡោះសុបានលើកនប៊ីអ៊ីស្រាមិរ៉ាជជួយនប៊ីអ៊ីសាគឺនៅលើអញ្ចឹងអល់ឡោះសុបានប្រាប់ថាលើកនប៊ីអ៊ីសាទៅជាមួយអល់ឡោះសុបានទៅអញ្ចឹងដលលហ្នឹងក៏បញ្ជាក់ប្រាប់ថាអល់ឡោះសុបាននៅលើដែរអញ្ចឹងតបពីការនិយាយដលលខ្លះដែលជាប្រាប់ថាអល់ឡោះបញ្ចុះដលលខ្លះអល់ឡោះសម្រាប់ប្រាប់ថាអល់ឡោះលើកមានលើកនប៊ីអ៊ីសាមានលើកអាម៉ាសាឡេមានម្លាយកាត់ឡើងទៅជួបអល់ឡោះសម្រាប់អញ្ចឹងកន្លែងហ្នឹងបានន័យថាម៉េចបានន័យថាអល់ឡោះនៅណានៅលើបើមិនអញ្ចឹងអាម៉ាល់អ៊ីបាដាតទាំងអស់ហ្នឹងលើកទៅបង្ហាញអល់ឡោះសម្រាប់លើកទៅក្រោមលើកទៅឆ្វេងលើកទៅស្ដាំបាទហើយបញ្ហាទី3ពីសុនណាពីអាហ្នឹងប្រភេទដលលក្នុងកូរ៉ានគឺមានច្រើនរូបភាពអញ្ចឹងហើយមានច្រើនដលលរាប់មិនអស់វាគឺតែមានចំមានដលលដល់សកលបង្ហាញដោយប្រយោលហើយវាសុនណាយើងមានទាំងវិពាកសម្ដីនប៊ីទាំងពីរទង្វើនប៊ីហើយនឹងការទទួលស្គាល់របស់នប៊ីជាមួយចម្លើយដែលគេនិយាយពាក្យសម្ដីនប៊ីមានដលលច្បាស់ដែលរ៉ាសូលប្រាប់ថាវ៉ាឡោហ្វោកលអ៊ុរស៍នៅក្នុងអាដីសរិយកានេះអាដីសមានថាអល់ឡោះសុលាគឺលើអារ៉ាស់របស់អល់ឡោះសុលាហើយដលលនឹងវិជាប្រាប់ថាម៉េចទៀតសម្ដីរបស់នប៊ីតល់ថាអល់ឡោះសុលាគឺហ្វោកលអ៊ុរស៍ហើយទង្វើរបស់នប៊ីយើងពិនិត្យមើលក្រោយពេលហ៊ីជ្រោះដលល1ពេលដែលនប៊ីយើងក្រោយពេលហ៊ីជ្រោះទៅម៉ាឌីណាក្រោយពេលដែលនៅពេលសម្យ៉ាងអ្នកអ៊ីស្លាមដំណាក់កាលដំបូងគាត់បាយទៅរកបៃតុលមកឌីសនៅហ្វាឡេស្ទីនអញ្ចឹងពេលគាត់នៅមកកាសពេលសម្យ៉ាងវិញនៅកាបាមាន4ជ្រុងគាត់បែរពួកសម្យ៉ាងទៅបែរទៅរកបៃតុលមកឌីសនៅហ្វាឡេស្ទីនដដែលប៉ុន្តែដោយសារកាបាមាន4ជ្រុងនប៊ីគាត់ព្យាយាមបែរឲ្យត្រូវកាបានឹងផងត្រូវបៃតុលមកឌីសនៅហ្វាឡេស្ទីននឹងផងប៉ុន្តែក្រោយពេលហិជ្រោះទៅម៉ាឌីណាអត់អាចបដុំទាំងពីរនឹងបានមានន័យថាបែរបែរទៅរកបៃតុលមកឌីសគឺបែរខ្នងដាក់កាបាអត់ត្រូវកាបាទេអញ្ចឹងនប៊ីយើងក៏តែងើយទៅលើរងចាំវ៉ាហ៊ីប៊ីអឡោះស៊ុបហានូតាឡាចេញឃើញថាទង្វើនប៊ីរងចាំវ៉ាហ៊ីប៊ីអឡោះស៊ុបឡានប៊ីដែលចេញពីផ្ទះមើលឆ្វេងមើលស្ដាមអោនទៅក្រោម
นบีนึกตั้งเงยตื่นเลยรองเท้ามาให้บีอัลลอฮ์สุนัยอัลลอฮ์พระเจ้าอัลกุรอานนี่ไหมกัดนาราตะกัลลุบวะจิกะฟิสซามะฟะลันวัลลิยันนะกะกิบละตันตะรฎอฮาฟะวัลลิวะจิกะชัตรัลมัสยิดุลฮารอมอัลลอฮ์พระเจ้าทำไหมกัดนาราตะกัลลุบวะจิกะฟิสซามะเปิดประกาศอยู่บ้านเคยเนี่ยไอ้คือตายตายเงยตื่นเลยไหมดำไปรองเท้ามาให้พระกระโดกิบละหนึ่งอัลลอฮ์พระเจ้าทำไหมฟะลันวัลลิยันนะกะกิบละตันตะรฎอฮายืนนั่งบ่งไหวเนี่ยไอ้เตอร์กิบลัดอันเนี่ยไอ้เป็นจัดเพราะวันลีวะจะเฮกัสชัดรัลมัสยิดอัลฮารอมจังมีเป็นเนี่ยเตอร์เนี่ยไอ้ใบตรามัสยิดฮารอมจ้ะจังยังเมื่อนบีจำว่าให้เงยเถอะเลยจังบ้านไหนทำไมนบีดังท่าอัลลอฮฺสุลัยในคราวให้เงยเถอะเลยก็เลยอัลมาคูลอัลซอมสลามนะครับรองจำจิบเรนน้องมาให้เจ้ามาบีอัลลอฮฺสุลัยประทานก่อนให้ในที่ไงอาราฟะในเป็นนบีสวดขดบะในที่ไงอาราฟะใครมานบีสมนบีก็จะเอาเรียมได้ลางถือเลยนบีจะเอาทัวสักใส่สมเอาทัวสักใส่สมอัลลอฮ์ทรงได้ทัวสักใส่เช่นกันเลยนี่ก็เป็นเชื่อพระท่านอัลลอฮ์ทรงได้คือในเรื่องปีถึงเวอร์หรือบ้านนบีอยู่มหามัสยิดละฮ์อัลลอฮ์อัลลอฮ์ให้ปีกาตัวสกอลหรือบ้านนบีคือจำลายหรือบ้านที่สกอลชื่อสตรีมันเนี่ยดัลนบีสู้ท่าไอ้นัลลอฮ์ตาอัลลอฮ์สุลัยน์เนอะสวัสดีนะก็มีที่สกอร์ประเด็นก็ช่างดอกเล่นให้ก็มาดังท่าที่สกอร์นะอิมันหรือมันอิมันละอ้อหรือมันละอ้อเป็นนั่นก็นบีก็เทตัยที่สกอร์นะท่าก็มีอิมันหรืออัดนบีสู้ที่สกอร์สตรีมันนั่นท่าที่สตรีมันนั่นท่าไอ้นัลลอฮ์กาลัดฟิสซามะอัลลอฮ์เนอะนะเป็นนั่นสตรีที่สกอร์ชายท่าอัลลอฮ์สุลัยน์เนื้อเมฆเป็นนั่นนบีสู้ท่ามันอันนะตาขยำชีนอันนะสตรีชลายท่ารสุลลอฮ์นั่นคือรสุลลอฮ์เป็นรสุลลอฮ์ชลายท่าไหมตะการมัจจัติสกอร์นั่นท่าอัติฮะฟะอินนะฮะมุมีนะนั่นดอกเลนก็ตายมินสลายพิบตายก็จีนะมินอิมันมินิท่ารสุลลอฮ์ตุสกอร์จุ่มไล่รบสตรีที่สกอร์นั่นได้ท่าอัลลอฮ์สุลัยเลยไม่ยังตรายเขาบักเขารสุลลอฮ์กายผู้มันอาจเอาจุ่มไล่เขาในจุบุโมรสุลัยในสิ่งอันดีตัวที่ไม่รสุลัยอัดกายในสิ่งให้ปรามัจจานั่นไอ้ดอกเลนก็ตายเช่นพี่นบีคือมีแต่งวิปิสมัยมีแต่งพี่ตุงเวอร์บ้านนบีมีแต่งการตัดทุสกอลบ้านนบีจมูกนักดากอดในยีธาอัลลอฮ์สุบฮานาอัลลอฮ์นั่นเลยให้บิคาอิจมาระบบอุลามะซาลาฟคือโดยอิหม่ามซาฮบีในขนมกตาบอัลอุลูลิลอาลีมีท่าพิคพงคัวสำหรับอัลลอฮ์สุบฮานาอัลลอฮ์ได้จิมจ่าพงคัวในขนมกตาบกอดก็บานบัจจัยประทับอัลลอฮ์สลับคืออิจมาไอ้กับพี่คนนี้บัจจัยประทับอัลลอฮ์สุลัยในเลนึงให้เตะป้อนนั่งอาการวิ่งยิงท่าคู่กับบานยิงแต่ยิงปืนนัดท่าเลอะเชฟงกราวตักอ้อสิฟาดมวยนัดแต่มีละขนาดอ้อภาษาปิ้งลิงยิงเก็บไปยิงปืนนัดมือก็ที่เลอะมีละขนาดอ้อภาษาปิ้งลิงហើយបើសិនបើយើងអ្នកដែលជួលខុនដូអាកាន់តែខ្ពស់កាន់តែថ្លៃព្រោះថាហ្នឹងយ៉ាងម៉េចកន្លែងដែលពិសេសកន្លែងដែលល្អនៅពេលដែលឡើងខ្ពស់អាចមើលឃើញក្រោមច្រើនចេះលក្ខណៈអាកលនេះក៏ទូស្គាល់ថាលើហ្នឹងបើប្រៀបធៀបនឹងកន្លែងផ្សេងផ្សេងទីផ្សេងផ្សេងក្រោមឆ្វេងស្ដាំគឺមានលក្ខណៈពេញលេញជាងគេអញ្ចឹងសួរថាអឡោះសម្រាប់គួរនៅកន្លែងដែលមានលក្ខណៈពេញលេញអញ្ចឹងឬក៏គួរនៅកន្លែងដែលមិនពេញលេញមិនមានលក្ខណៈល្អប្រសើរតែនេះជាលក្ខណៈអាកលរបស់យើងអានេះបន្តបសំទេប៉ុន្តែយើងជាអ្នកឥស្លាមដលលគឺគ្រប់គ្រាន់សម្រាប់យើងហើយបើលក្ខណៈហ្វីតរ៉ះលក្ខណៈធម្មជាតិរបស់មនុស្សដែលអល្លោះសម្រាប់បង្កើតមកយើងសាកគិតមើលយើងនិយាយទាំងអ្នកឥស្លាមទាំងអ្នកមិនមែនឥស្លាមនៅពេលដែលគាត់មានបញ្ហាសម័យដាសັດពេលដែលមានបញ្ហាគាត់ធម្មតាគាត់ងើបក្បាលឡើងទៅលើពេលដែលគាត់ចង់រកជំនួយគឺឡើងទៅលើសុំជំនួយឡើងទៅលើសម័យរសាត់ពេលដែលវាផ្អើលយើងមើលងើយទៅខាងណាងើយមើលទៅលើអញ្ចឹងមនុស្សក៏ដោយមិនថាអ្នកឥស្លាមឬមិនឥស្លាមអាលក្ខណៈធម្មជាតិដែលអល្លោះសម្រាប់បង្កើតមាននៅក្នុងខ្លួនរបស់គាត់ទទួលស្គាល់ថាព្រះហ្នឹងគឺនៅលើអញ្ចឹងលក្ខណៈរបស់យើងគឺលក្ខណៈដែលអានេះបន្ថែមពីលើផុសតាងដែលមាននៅក្នុងកូរ៉ាននិងស៊ុនណាដើម្បីឲ្យយើងមានភាពស្ងប់ចិត្តថាអល្លោះសម្រាប់គឺនៅលើដែលគ្មានការមន្ទិលសង្ស័យនោះទេហើយសម្រាប់យើងជាអ្នកឥស្លាមគឺគ្រប់គ្រាន់ដលលតែមួយពីកូរ៉ានឬមួយពីស៊ុនណាក្នុងការអត្តកតរបស់យើងគឺគ្រប់គ្រាន់ប៉ុន្តែនេះគ្រាន់តែបញ្ជាក់បន្ថែមសម្រាប់អ្នកដែលគាត់នៅមានការមន្ទិលសង្ស័យពាក់ព័ន្ធនឹងសិហ្វាតរបស់អល្លោះស៊ុបហានាហូវតាឡាដែលអល្លោះបញ្ជាក់ប្រាប់នៅក្នុងនោះ
ចឹងនៅក្នុងសូរ៉ាហ្នឹងអល់ឡោះសូឡាបានបញ្ជាក់ប្រាប់ថាសបិហិសម៉ារ៉ាប់ឌីកលអាឡាជូនតស្បេទៅចំពោះម្ចាស់របស់អ្នកដែរពងពោះហើយយើងអ្នកខ្លះក៏ថាពងពោះកន្លែងនេះសម្ដៅលើឋានៈយើងទូស្គាល់ឋានៈក៏ពងពោះហើយកន្លែងដែលអល់ឡោះសូឡានៅក៏ពងពោះពោះលើមក្លោកដែរមិនអាចអល់ឡោះសូឡាទៀតជាមក្លោកទេព្រោះនេះជាអ្វីដែលអល់ឡោះសូឡាបញ្ជាក់ប្រាប់យើងចឹងវាយាប់យើងជាអ្នកឥស្លាមគឺអាម៉ាល់តាមអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វាសឡាមប្រាប់យើងហើយអ្វីដែលអល់ឡោះសម្រាប់ប្រាប់យើងគួរថាពាក់ព័ន្ធនឹងបញ្ហាពាក់ព័ន្ធនឹងសិហ្វាតអល់ឡោះសម្រាប់គ្មានអ្នកណាដឹងក្រៅពីអល់ឡោះសម្រាប់នោះទេចឹងបញ្ហានេះគឺយើងទទួលស្គាល់យើងត្រូវអ៊ីម៉ានតាមវ៉ហីតាមអ្វីដែលអល់ឡោះសម្រាប់ប្រាប់យើងនៅក្នុងអ៊ីដេសរ៉ាស៊ូលឡោះប្រាប់ថារ៉ះហ៊ីមូនយារហាមូហមុររ៉ហ្មានអ៊ីរហាមូមាន់ហ្វីលអរយារហាមូគុមមាន់ហ្វីសសម៉ារ៉ាស៊ូលឡោះប្រាប់ថាអ្នកដែលមានចិត្តអាណិតស្រឡាញ់គេអល់ឡោះសម្រាប់ដែលជាម្ចាស់ដ៏មហាសបរោះបំផុតនិងអណិតស្រឡាញ់គាត់វិញចឹងនោះសូឡាប្រាប់ថាអ៊ីរហាមូមាន់ហ្វីលអរជួនអ្នកអណិតស្រឡាញ់អ្នកនៅលើផែនដីនិងមក្លោកនៅលើផែនដីនឹងយារហាមូគុមមាន់ហ្វីសសម៉ាពេលនោះអ្នកនៅលើមេឃនិងអណិតស្រឡាញ់អ្នកវិញអល់ឡោះសម្ដៅនប៊ីសម្ដៅលើនរណាអ្នកនៅលើមេឃកន្លែងហ្នឹងអល់ឡោះសម្ដៅនៅពេលដែលយើងមានសិហ្វាតអណិតស្រឡាញ់អ្នកដតីអល់ឡោះសម្ដៅនឹងអណិតស្រឡាញ់យើងវិញចឹងនេះជាប្រសាសន៍របស់រ៉ាស៊ូលឡោះសល្លឡោះអាឡៃហ្វាសឡាមនៅក្នុងអ៊ីដេនក៏បញ្ជាក់ប្រាប់ថាអល់ឡោះសម្ដៅគឺនៅលើចឹងសម្រាប់យើងជាអ្នកអ៊ីស្លាមដែលអ៊ីម៉ានជាពិតប្រកបតាមកូរ៉ាននិងស៊ុនណាផោះតាងទាំងអស់ហ្នឹងគឺច្បាស់លាស់มันមានលក្ខណៈមន្ទិលសង្ស័យទេហើយបើយើងពិនិត្យមើលផោះតាងដែលអល់ឡោះសម្ដៅបានរំលឹកនៅក្នុងកូរ៉ានអ្នកខ្លះក៏អាចមានការភ័ន្តច្រឡំថាមានផោះតាងមួយចំនួនដែលអល់ឡោះសម្ដៅបញ្ជាក់ប្រាប់ថាអល់ឡោះនៅជាមួយអ្នកសបរអ៊ីនណាឡោះមាអស់សាប៊ីរីនអល់ឡោះសម្ដៅបញ្ជាក់ប្រាប់ទៅកាន់នប៊ីមូសានិងហារូនអ៊ីននីមាអាគូមាព្រះប្រកាសយើងនៅជាមួយអ្នកឯងតើនៅវាយ៉ាងម៉េចដាលលកូរ៉ានកន្លែងហ្នឹងបើយើងពិនិត្យមើលដាលលកូរ៉ានដែលបញ្ជាក់ប្រាប់ថាអល់ឡោះសូឡានៅជាមួយអ្នកអ៊ីម៉ាននៅជាមួយនប៊ីអល់ឡោះនៅជាមួយអ្នកសបាតអីហ្នឹងយើងមើលអាយត្តមុននិងក្រោយអល់ឡោះសូឡាតែនិយាយភ្ជាប់ពីសិហ្វាតនៃការនៅជាមួយហ្នឹងដូចអល់ឡោះប្រាប់បញ្ជាក់ប្រាប់ថាម៉េចនប៊ីមូសានិងហារូនអ៊ីននីមាអាគូមាអស្មាអ៊ូវ៉ាអារ៉ាអញ្ចឹងអល់ឡោះប្រាប់នប៊ីមូសានិងហារូនថាយើងនៅជាមួយអ្នកឯងយើងឃើញយើងឬមានន័យថាមកការនៅជាមួយនឹងអ្នកឯងទៅដាវ៉ាហ្វីរអោនចុះកុំភ័យយើងនៅជាមួយអ្នកឯងយើងឃើញយើងលើមានន័យថាយើងរងចាំជួយអ្នកឯងយើងឃើញលើស្ថានភាពគ្រប់អ្នកឯងគ្រប់ស្ថានភាពរបស់អ្នកឯងអញ្ចឹងអល់ឡោះប្រាប់ថានៅជាមួយកន្លែងមិនដាតអល់ឡោះសូឡាមកនៅជាមួយនប៊ីមូសាហារូនទេអល់ឡោះប្រាប់ថាម៉េចការឃើញរបស់យើងការលើរបស់យើងការជួយរបស់យើងគឺនៅជាមួយអ្នកឯងអញ្ចឹងបើយើងពិនិត្យមើលដាលលគឺនៅក្នុងលក្ខណៈនឹងជួនកាលអល់ឡោះបញ្ជាក់ប្រាប់ពីការជួយជួនកាលអល់ឡោះសម្រាប់បញ្ជាក់ប្រាប់ពីការដឹងរបស់អល់ឡោះសម្រាប់អញ្ចឹងអាយត្តផ្សេងផ្សេងអល់ឡោះសម្រាប់ប្រាប់ថាអល់ឡោះសម្រាប់នៅជាមួយអ្នកសបរគឺតែងយើងមើលអាយត្តមុនអាយត្តក្រោយគឺអាចមានលក្ខណៈដែលអល់ឡោះសម្រាប់បញ្ជាក់ប្រាប់ពីការនៅនឹងអញ្ចឹងជាទូទៅការដឹងរបស់អល់ឡោះសម្រាប់ការជួយរបស់អល់ឡោះសម្រាប់ការឃើញរបស់អល់ឡោះសម្រាប់ការលើរបស់អល់ឡោះសម្រាប់គឺនៅជាមួយយើងគ្រប់កន្លែងទាំងអស់មានន័យថាអល់ឡោះសម្រាប់អត់មានអ្វីមួយដែលអាចរារាំងអល់ឡោះសម្រាប់មិនឲ្យដឹងពីយើងមិនឲ្យឃើញពីយើងនោះទេគឺអល់ឡោះសម្រាប់គឺនៅជាមួយយើងលើប្រការនោះទាំងអស់ប៉ុន្តែអាដាតអល់ឡោះសម្រាប់មិនអាចនិយាយថាអល់ឡោះសម្រាប់មកនៅជាមួយគ្រប់មកក្លោកនោះទេជាងបញ្ហានឹងអ្នកខ្លះក៏មានបញ្ហាបើអល់ឡោះសម្រាប់នៅជាមួយយើងបើរហូតដល់អ្នកខ្លះក៏ថាអល់ឡោះសម្រាប់នៅជាមួយមកក្លោកជាងអ្នកខ្លះគាត់ថាទោះបីអ្នកខ្លះដែលគោរពដើមឈើគោរពអីផ្សេងផ្សេងក៏គោរពអល់ឡោះសម្រាប់ដែរបើអល់ឡោះនៅគ្រប់កន្លែងគោរពអីក៏គោរពដូចជាគោរពអល់ឡោះសម្រាប់ដែរជាងបើអល់ឡោះនៅជាមួយបុគ្គលណាម្នាក់ជាងម្នាក់ហ្នឹងគាត់ទៅសុភះម្នាក់ហ្នឹងបានន័យថាសុភះអល់ឡោះសម្រាប់ដែរបញ្ជាក់ជាងអត់អាចទេជាងអល់ឡោះសម្រាប់គឺមានលក្ខណៈពេញលេញហើយអ្វីដែលអល់ឡោះសម្រាប់ប្រាប់យើងនៅក្នុងកូរ៉ាននិងសុណាគឺវាយាប់យើងជឿយើងជឿតាមជាវិញការបកស្រាយនៃទៅតាមអ្វីដែលយើងនឹកឃើញដោយប្រះចាកពីអ្វីដែលមាននៅក្នុងកូរ៉ានសុណាហើយការយល់សោះរបស់សាវ៉ាត់ជាវិញការបំភាន់នៃដែលត្រឹមត្រូវទៅជានៃផ្សេងអញ្ចឹងអាយត្តនឹងមិនមែនជាប្រភេទអាយត្តដែលអ្នកខ្លះគាត់ថាមុតសាវិហាតអាយត្តដែលមិនច្បាស់លាស់អត់ទេអាយត្តនឹងគឺច្បាស់លាស់មានភាពច្បាស់លាស់នៅក្នុងកូរ៉ានអល់ឡោះសម្រាប់ប្រាប់ហើយអ្វីដែលនៅពីប្រាប់នៅក្នុងអាទិត្យគឺមានលក្ខណៈច្បាស់លាស់វានៅតែមួយទេថាតើយើងអ៊ីម៉ានតាមឬអត់ចំណុចហ្នឹងទោះបីអ្នកដែលគាត់ទទួលស្គាល់គាត់បដិសេធថាអល់ឡោះសូឡាអត់នៅលើប៉ុន្តែពេលដែលគាត់ដូអាយ៉ាងម៉េចគាត់លើកដៃទៅណាលើកដៃទៅលើហើយបាត់ជាលើកដៃទៅយើងធម្មតាសុំដូអាយើងលើកដៃឡើងទៅលើបើអល់ឡោះសូឡានៅក្រៅមិនពេលខ្លះមិនលើកដៃទៅក្រៅសុំទៅឆ្វេងទៅស្ដាំមិនបាយទៅខាងនេះម្ដងខាងនោះម្ដងអល់ឡោះនៅគ្រប់កន្លែងចាំបាច់តម្រង់ទៅលើរហូតវាសុំទៅអា
ចឹងកន្លែងហ្នឹងគាត់ខ្លួនឯងគាត់ទូស្គាល់លក្ខណៈរបស់អល្លាហ៍ស៊ុបហ៊ានវាអល្លាហ៍ស៊ុបហ៊ាននៅលើដែរប៉ុន្តែក្រៅនៅអ្នកខ្លះគាត់អាចដោយសារការមិនទទួលបានការហ៊ីដាយ៉ាហ៍ពិតប្រាកដលើបញ្ហាហ្នឹងគាត់នៅមានការភ័ន្តច្រឡំឬក៏អ្នកខ្លះដឹងច្បាស់ដែរដល់ឡើយហ្នឹងប៉ុន្តែគាត់ដោយសារហវ៉ានប់ស៊ូរបស់គាត់បដិសេធផ្ោះតាងនៅអល្លាហ៍ស៊ុបហ៊ានវាជាប្រាប់ចឹងយើងជាអ្នកឥស្លាមពិតប្រាកដគឺវ៉ាជីបអាម៉ាល់តាមអ្វីដែលអល្លាហ៍ស៊ុបហ៊ានវាជាប្រាប់នៅក្នុងកូរ៉ាននិងស៊ុនណាដែលគ្មានការបកកាយនោះទេប្រសិនបើយើងដឹងច្បាស់ថានៃវាអញ្ចឹងហើយនេះផ្ោះតាងនៅក្នុងកូរ៉ានមានច្រើនរូបភាពផ្ោះតាងនៅក្នុងស៊ុនណាក៏មានហើយវារ៉ាសូលឡោះមានអសុំពីសម្ដីមានទាំងទង្វើមានទាំងការទទួលស្គាល់របស់នាវីអញ្ចឹងទាំងអស់ហ្នឹងគឺសុទ្ធតែបង្ហាញប្រាប់យ៉ាងច្បាស់ពាក់ព័ន្ធនឹងយើងជាអ្នកឥស្លាមនៅពេលដែលគេសួរថាអល្លោះសុំឡានៅឯណាគឺយើងមិនស្ទាក់ស្ទើរទេក្នុងការឆ្លើយថាអល្លោះសុំឡានៅលើគឺច្បាស់ព្រោះយើងច្បាស់ដូចថ្ងៃអញ្ចឹងអត់មានការមន្ទិលសង្ស័យទេអញ្ចឹងអ្នកដែលគាត់អត់ហ៊ានឆ្លើយឬក៏អ្នកខ្លះគាត់សពិចសិពិលកន្លែងនេះគឺបញ្ហាពាក់ព័ន្ធអត្តកតរបស់គាត់ក៏អត់ស្គាល់ថាអល្លោះសុំឡាជាម្ចាស់របស់គាត់ជាណាហើយនៅកន្លែងណាចឹងកន្លែងហ្នឹងគឺយើងចាំបាច់ត្រូវតែអ៊ីម៉ានតាមអ្វីដែលអល់ឡោះសុលឡាជាប្រាប់ឧសលឡោះអាឡានបីណាមុហម្មាត់វឡាអានីសាប៊ីអ៊ីស្មាអ៊ីលយើងបាទត្រឹមសិនយើងបន្តថ្ងៃស្អែកទៀតអ៊ីនសាអល់ឡោះ